ស្ដាប់លោកច្រើនកែច្រើន មានសុខច្រើនជាងមុនហើយគេថាស្ដាប់លោកយូរយូរទៅចង់ស្រឡាញ់លោក ឲ្យប្រាំចឹងផង ហើយប្រាប់ចឹងហ៎ នៅ single នៅ single ទៀត នៅ single ឲ្យស្ដាប់ស្ដាប់ហើយចឹង តាមឲ្យចឹងណា មានអ្នកខ្លះសួរសួរសួរខ្ញុំកណាថាឈ្មោះលោកពេល នេះតែដាក់ឲ្យគាត់យើង លោកពេលសឹកទៅបានប្រពន្ធសិតទៅម៉ាយអត់មានបានកំមុំទេ អេសំណួរមួយនេះបាក់ឆ្លាស់ហើយយលោកសង្គ្រោះច្រើនដែរ លោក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 សឹកតែសឹកអត់បានសឹកទៅសឹកតែក្នុងអូស្វីប៉ុន្តែបានប្រពន្ធ អឺប្រហែលជាវាមានហេតុផលផ្សេងណាអឺមដែលអាត្មាដឹងខ្លះខ្លះមកជាងការលោកមកពិបាករឿងសិទ្ធនៅដល់ខ្វះសិទ្ធទៅវាមានតែរកកន្លែងចោះចតហ្នឹងហើយហើយដល់កន្លែងចោះចតយើងទៅរក single ឯណា single មួយ ព្រោះ អត់រៀននិយាយទេ ព្រោះវាជាការ ហ្នឹងហើយ វាជាការពិតក្នុងសង្គមហ្នឹងបើក្មេងៗកើតនៅនេះមិនអាចទេឃើញទេគេមានគ្នាគ្នាអស់ហើយហ្នឹងហើយហ៎ហើយបើក្មេងៗមកជានិស្សិតរៀនគ្នាក៏អត់សិទ្ធនៅដែរមករៀនទាំងអស់គ្នាទេហឹមហើយឯងសឹកទៅអត់សិទ្ធដូចគ្នាហ្នឹងមានតែបានគ្នាទៅខ្មែរវិញ ដល់ចឹងទៅវា no choice មានពេលខ្លះ no choice ប៉ុន្តែអាត្មាសន្យា សន្យាសន្យា យ៉ា មុនសន្យាមករហូត ខ្ញុំចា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 ំ យេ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  តែអត់មានអីទៀងទាត់ទេ អត់មានអត់មានអីទេបាទនេះទៀងអត់ទេអានេះអានេះអានេះរឿងផ្សេងរឿងផ្សេង ហ្នឹងហើយអាត្មាសន្យាថាជីវិតនេះយ៉ាងណាក៏យ៉ាងហ្នឹងទៅ យ៉ាចឹងតាមយ៉ាចឹង បាទតែគុណអស់និស័យហ្នឹង OK តែកណាផ្ទាល់អឺអរគុណប្រគុណជាណែកដែលធ្វើឲ្យពួកម៉ាក់ខ្ញុំមានក្តីសោកសេចក្តីសុខច្រើនខ្ញុំ សាធុ កណានៅចិត្តដូចថាអាណិតគ្នាដែរណាហើយឥឡូវរៀងដូចថាធូរបន្តិចដែលឃើញគ្នាសប្បាយចិត្តបន្តិច ត្រូវហើយតាមពិតឆ្នាំមួយហ្នឹងគឺនៅតែស័ក្តិសិទ្ធិតែដោយសារវាកប់ជ្រៅពេកហ្នឹងហើយហើយបើមែនតែនទៅ វាជាឱសថមួយយ៉ាង ដែលយើងអត់សូវបានភ្លក់ទេហើយដោយសារតែសហគមន៍យើងយើងយើងយកសាសនាហ្នឹងមកជាគ្រឿងបន់ស្រន់ទៅសុំទៅវាបាត់អាភាពដើម ហើយព្រះពុទ្ធមែនទែនទៅជា teacher ជា instructor, not god or anything. ព្រះអង្គជាគ្រូជាអ្នកបង្ហាញផ្លូវទេ តែដល់បរិស័ទយើងរងថ្ងៃទុកព្រះអង្គដូចអ្នកតាអញ្ចឹងអាប្តីទៅណាព្រះអង្គអើយ មើលយើងក៏ព្រះអង្គនឹងមានពីមើលយើងទៅចូលមកដុតធូបអឺ ប្តឹងព្រះអង្គ សុំសុំនេះសុំ ហ្នឹងហើយត្រូវ ដុតធូបអត់ដែរសុំសុំធូបខាងខាងឲ្យពីណាមក តែរៀនសុំ សុំមក បាទអឺតាមពិតព្រះអង្គហើយក៏ព្រះអង្គអត់ដែលលាក់ដែរណាព្រះអង្គអត់ដែលលាក់ទេព្រះអង្គអត់ដែលប្រឆោតទេប៉ុន្តែតែយើងប្រឆោតគ្នាយើងយើងប្រឆោតគ្នាយើង ប្រឆោកគ្នាយើងជួនកាលដោយការមិនចេះមិនដឹងជួនកាលដោយយកសាសនាជា business យកទៅធ្វើពិធីនេះពិធីនោះចឹងទៅធ្វើអញ្ចេះបានសុខធ្វើអញ្ចេះបានសុខបានសុខស្អីមើលទៅកើតទុកគ្រោះគ្នាណា ចឹងបានបងផ្នែកកណាមួយគាត់គាត់អឺលែងគោរពពុទ្ធសាសនាមកដល់ OK អត់អី តោះតោះ និយាយទៅ ចេះចេះ និយាយគាត់តែ អើហើយ តែគុណកណាចង់សួរមកសំណួរ ទៅដាក់កាត់ ដែល ដាក់កាត់មកតិចទៅ ទៀត ហើយមកទៀតមកទៅ ដែលប្រគុណនិយាយថាប្រសង់មិនអាចទទួលលុយទេមិនអាចទទួលលុយទេព្រោះលុយហ្នឹងគឺមានវិបត្តិគឺកណាស្ដាប់នៅវត្តជុអាសាងសវត្តពិភពលោកកាលពីម៉ោង2រសៀល ថាបើសិនជាប្រព្រះអង្គវិញព្រះអង្គមិនយកទេលុយណាបើបច្ច័យអានេះគឺមិនមែនជាលុយទេបច្ច័យជារបស់ដែលប្រគេនឲ្យព្រះសង្ឃអានេះហៅថាបច្ច័យអានេះមិនមែនលុយទេតែចំពោះលុយវិញអាត្មាអត់យកទេតាខ្ញុំចង់សួរសំណួរតារឿងហ្នឹង តើទទួលលុយហ្នឹងមានបាបបន់ឬមិនបានជាព្រះអង្គមានប្រសាសន៍ថាអញ្ចឹង ក៏សាធុ អើបងអើ អត់អីអត់អីស្ដាប់បានស្ដាប់បាន អើព្រះអង្គ បាទបាទ ព្រះអង្គសង្ឃដីកា អឺ អឺនេះវាមិនមែនអាត្មាចេះខ្លួនឯងទេជាវិន័យអញ្ចឹងណាជាវិន័យរបស់ព្រះសង្ឃដែលសម្ដែងឡើងដោយព្រះសម្មាសម្ពុទ្ធសម្រាប់សាវករបស់ព្រះអង្គនិយាយរួមទៅភេទមួយនេះគឺជាភេទលះបង់ជាភេទដែលមិនជាប់ចម្ពាក់តែជាភេទដែលមិនហឺហាជាភេទមិនមែនមកស្វែងរកសេចក្តីសុខស្រួលផ្លូវកាយទេហើយ និយាយពីអាបត្តិហ្នឹងបើកាន់លុយកាក់ហ្នឹងត្រូវអាបត្តិហៅថានិស្សគិយបាចតិយៈគឺវាវាមានវិបត្តិដល់ផ្លូវចិត្តរបស់លោកព្រោះកាលណាលោកមកកាន់របស់ទាំងអស់ហ្នឹងវាអត់ស្រឡះហើយតែមានលុយកាន់នឹងដៃជារាប់ហ่ะ មានអីមានប្រមាណអីប្រមាណអាត្មាបួសដំបងអាត្មាកាន់នៅគ្នាហ្នឹង កាន់អាត្មាមិនបដិសេធទេថាសង្គមវាពិបាកអញ្ចឹងណាប៉ុន្តែអាត្មាចង់ពិសោធន៍ថាយើងចិត្តតែគិតថាសម័យនេះហើយបើមិនកាន់លុយធ្វើមិនកើត ចូលពីកូនមានទេទៅរៀន ហ្នឹងហើយហ្នឹងហើយអាត្មាគ្រាន់តែចង់ពិសោធន៍អាត្មាពិសោធន៍ថាតើធ្វើដូចព្រះអង្គវាដាច់ពោះស្លាប់មែន ណា ហើយយើងក៏ដឹងដែរថាព្រះអង្គបញ្ញត្តិវិន័យមួយមួយមិនមែនឲ្យសាវកស្លាប់ទេតើព្រះអង្គមានកលឹះអីឲ្យយើងរស់ដោយមិនចាំបាច់កាន់វាអត់ មូលហេតុដែលព្រះអង្គមិនអោយភិក្ខុសង្ឃមានលុយកាក់នៅក្នុងថង់យាមមិនអោយកាន់ហ្នឹងណាទី1ហាមអាសវៈគឺការជាប់ចម្ពាក់នឹងរបស់ទាំងអស់ហ្នឹងទី2ដើម្បីសុវត្ថិភាពរបស់លោកព្រោះលោកអត់មានអង្គរៈទេហើយភាកច្រើនទៅតែឯងតែឯងតាមព្រៃតាមខ្សែអញ្ចឹងណាពួកចោរពួកអីវាប្លន់វាវៃធ្វើបាបអញ្ចឹងណាឃើញនៅស្រុកខ្មែរយើងឃើញអាកចៅតិកាអីអីតញយឲ្យតែកឋិនហើយហ្នឹង ក្រុងខ្លួនឲ្យតែដឹងតំណែងថាលុយនៅលោកអញ្ចឹងដែលព្រះអង្គមិនឲ្យកាន់ហ្នឹងគឺដើម្បីសុវត្ថិភាពហ្នឹងហ្មងទី3ក៏ដើម្បីសេចក្តីជ្រះថ្លានៃពុទ្ធបរិស័ទចេះគិតសុខទុក្ខលោកទៅវិញទៅមកហ្នឹងហើយអាត្មាការដែលកាន់ខ្លួនឯងពិបាកកាន់ខ្លួនឯងពិបាកឈឺអីរត់ទៅពេទ្យរាប់លុយអូអត់គ្រប់ទេ បាក់ចិត្តណា ខ្ញុំមានព្រឹត្តិការណ៍ថា ហើយដល់ពេលដល់ពេលញាតិញោមដឹងថាលោកមានលុយខ្លួនឯងដែរចឹងគាត់ក៏មិនសូវខ្វល់ដែរអត់សូវខ្វល់ទេដល់ពេលអាត្មាទៅបរៀនពោធិ៍សាត់ដំបងមួយឆ្នាំដំបងអាត្មានៅកាន់ដែរតែបាក់តានតឹងច្រើនគិតច្រើនព្រោះយើងកាន់លុយដែរហ៊ានទៅសុំគេអីទៀតយើងកាន់ដែរហ៎នៅពេលអាត្មាសម្រេចចិត្តថាឈប់កាន់ណាចិត្តឃ្លាហ្មងដល់ឃ្លាទៅឈឺតាំងចិត្តថាបើគេយល់ថាអាត្មាជាមនុស្សមានប្រយោជន៍ អាត្មាឈឺគេយកទៅមើលហើយតាំងចិត្តទៀតថាបើគេមិនមើលងាប់ស្អុយក៏គេអូសចោលដែរប៉ុន្តែតាំងពីនឹងមកដល់ឈប់កាន់ទៅញាតិញោមក៏អ្នកចាត់ចែងឲ្យពេលឈឺថ្កាត់អី គាត់គ្រាន់តែប្រាប់តាមគ្នាអូលោកឈឺត្រូវយកលោកទៅពេទ្យទៅអីអស់ហ្មងមកលែងដឹងហ្មងគាត់អ្នកជួយបណ្ដោយបានមកថាអូដែលព្រះសម្មាសម្ពុទ្ធព្រះអង្គគិតនេះមិនមែនសម្លាប់ទេគិតដើម្បីឲ្យកុហកឲ្យនឹងលោកហ្នឹងគិតគូរគ្នាទៅវិញទៅមក ណា ឃើញទេស្រួលតាអតាំងពីហ្នឹងមកអាត្មាទៅណាមកណាអាត្មាមិនដែលដឹងសហុយយន្តហោះមានប៉ុន្មានទេតែគេមុនទៅគេសួរទៅអត់នឹងថាទៅទៅគេផ្ញើទៅសបុតយន្តហោះឲ្យស្រួលទេ យក ស្រួលទេព្រោះគេដឹងយើងអត់កាន់ឲ្យនោះអញ្ចឹងគេមិនគិតឲ្យស្រួលជាងអាទៅគិតខ្លួនឯងមែនទេ ចុះចំពោះលោកសង្ឃដតីហ្នឹងដែលអាយកលុយហ្នឹងមានវិបត្តិម៉េច អឺឥឡូវយើងកុំគិតនិយាយលោកណានិយាយថាវិន័យព្រះអង្គសម្ដែងថាម៉េចអញ្ចឹងណាបើនិយាយពីការកាន់លុយណាទីមួយវាត្រូវអាបត្តិព្រោះកាន់ហៅថាអនាមសវត្ថុលុយកាក់មាសប្រាក់ហ្នឹងណាហៅថាអនាមសវត្ថុ ណា ជារបស់ដែលបព្វជិតមិនគួរប៉ះអនាមសវត្ថុមានន័យថាវត្ថុដែលភិក្ខុសង្ឃមិនគួរប៉ះឯងអញ្ចឹងណាហ្នឹងហើយហើយបើសិនជាកាន់នេះខមាទោសភិក្ខុសង្ឃគ្រប់ព្រះអង្គកាលណាគ្រប់ព្រះអង្គអានេះនិយាយតាមវិន័យទេធ្វើបានបានធ្វើមិនបានមិនដឹងឯងអាហ្នឹងវិន័យព្រះអង្គឯងតែតាមការជាក់ស្ដែងចុះបើកាន់ឧទាហរណ៍ថា យកលុយហ្នឹងយកទៅទិញចង្ហាន់ឆាន់ឆាន់មួយម៉ាត់អាបត្តិមួយឆាន់មួយម៉ាត់អាបត្តិមួយ អឺ ឆាត់ឆាន់មួយម៉ាត់អាបត្តិមួយ អូ ហើយលោកនិយាយដល់ប៉ុណ្ណេះបើសិនជាឧទាហរណ៍ឆាន់អាលឹកហើយដោយក្របហើយលោកទៅជុះនៅកដាលវាលហើយវាដោះមកចេញផ្លែលោកណាមកពីក្រោយបេះផ្លែអាលឹកនឹងឆាន់ត្រូវទោសទៀតបើលោកយកលុយខ្លួនឯងទៅកសាងកុដិកសាងសាលាកសាងវិហារសាលាវិហារនឹងជានិស្សគិយវត្ថុសំបីលោកណាបរិសុទ្ធចូលទៅគង់ក្នុងហ្នឹងក៏ត្រូវបាត់ដែរធ្ងន់ប៉ុណ្ណឹងណាហ្នឹងវាចង់និយាយតាមវិន័យតែបើគេធ្វើបានប៉ុន្មានមិនដឹងទេ ព្រោះអីកណាលឺប្រគុណនៅ ធ្ងន់ អា ធ្ងន់រឿងហ្នឹងធ្ងន់ព្រោះវ័យនេះជាវ័យគេចិញ្ចឹមជាវ័យគេឲ្យបាយ អូ បើវ័យកាន់លុយខ្លួនឯងមិនបាច់មកធ្វើវ័យហ្នឹងឯងបងចង់និយាយចឹងណាជាវ័យគេឲ្យបាយធ្វើម៉េចដើម្បីឲ្យគេឲ្យបាយទល់តែប្រព្រឹត្តល្អទល់តែមានកាយវាចាចិត្តល្អរហូតគេរំភើបចិត្តគេឲ្យឆាន់ free អឺ យល់ទេ ណូហើយអឺព្រះ ព្រោះ អង្គ ព្រោះវ័យអត់ធ្វើការ មានពុទ្ធ វ័យអត់ធ្វើស្រែ សូម្បីថាយាយជីអាកាន់សិល10 ហ្នឹងហើយ មិនអាច កាន់សិល10ក៏អត់កាន់ដែរ ហ្នឹងហើយ ព្រោះសិក្ខាបទទី10មានន័យមានពាក្យថាជាតរូបរិចតបដកហណាវេរមណីកិរិយាវាចៈកាន់មាសនិងប្រាក់លុយកាក់អីហ្នឹង គឺណា អញ្ចឹងបើថាវាអាហ្នឹងមិនបានទេកាន់ត្រឹមសិល8ទៅកុំថាសិល10អីអាហ្នឹងសិលកុហកអី ច្បាស់ ហ្នឹង ច្បាស់តែនៅក្នុងវិទ្យុលឺច្បាស់អញ្ចឹងតែមកកណាបានស្ដាប់ ណាអឹមកណាចង់សួរមកពីកណាអត់យល់ហើយតំយល់តំយល់មិញអញ្ចឹងបើយើងអ្នកចូលបនហើយដាក់លុយ envelope ហុចទៅលោកយើងបាបដែរ យើងអត់មានបាបអីទេព្រោះចេតនាល្អ ណា ទោសត្រូវតែលោកទេ ណា ហ្នឹងហើយយើងចេតនាជាកុសលនៅតែជាកុសលព្រោះយើងអត់មានអាបត្តិអីទេ ចាំមកខ្ញុំចាំមក បាទខុសទៅលោកតែ លោកសំណួរ ហ្នឹងហើយបាទ គួរស្រាប់លោកទេកាមមកពីហ្នឹងស្រាប់អស់តាំង ប៉ុន្តែការហាមយ៉ាងនេះក៏ព្រះអង្គមានកន្លែងអនុញ្ញាតដែរអញ្ចឹងណាអញ្ចឹងសិក្ខាបទយើងរៀនទាំងបញ្ញត្តិយើងរៀនទាំងអនុញ្ញាតនឹងបានវាវាដឹងថាតើយើងទៅផ្លូវណាយើងថាចំឲ្យលោកកាន់ចុះលោកជិះយន្តហោះលោកជិះឡានលោកទៅនេះទៅណោះថាព្រះអង្គអនុញ្ញាតឲ្យមានអ្នកជួយចាត់ចែងគឺដាច់ខាតអត់ឲ្យលោកពាល់អានឹងបណ្ដោយ ព្រោះអីកាលណាមានអ្នកជួយចាត់ចែងលោកមិនអាចសន្សំលុយទុកច្រើនបានទេព្រោះលុយនៅលើគេ គេដឹងលោកមានប៉ុន្មានមានប៉ុន្មានគេដឹងអញ្ចឹងណាវិន័យនៅក្នុងន័យហ្នឹងអឺ បើពាក់ព័ន្ធអាហ្នឹងអាត្មានិយាយឲ្យលម្អិតតិចឧទាហរណ៍ថាឥឡូវអាត្មាអត់កាន់ទេហើយញាតិញោមអត់មានបាយមានទឹកអីទេមានតែលុយអញ្ចឹងទៅទោះបីមានអ្នកដើរតាមអាត្មាក៏ដោយមិនដើរតាមអាត្មាក៏ដោយអាចសួរទៅទៅវត្តទៅវត្តអាត្មានៅវត្តហ្នឹងមាននរណាជួយចាត់ចែងអីជាវិយាវចៈឬក៏នរណាដែលតែងទៅមកវត្តញឹកញាប់អត់យើងអាចផ្ញើលុយទៅដាក់នឹងនៅនឹងឲ្យនៅនឹងជួយចាត់ការឲ្យនៅពេលលោកត្រូវការដោយបច្ច័យណាមួយចង្ហាន់បិណ្ឌបាតសភៅរៀនឬក៏អីអីចឹងទៅប្រាប់ឲ្យនៅនឹងជាអ្នកជួយចាត់ចែងព្រោះអីវាក៏រួចពីខ្វល់ដែរតែលោកក៏មិនមែនទៅអន្ទូចអន្ទេអារឿងលុយនឹងដែរគេចាត់ចែងឲ្យក៏ចាត់ចែងទៅប៉ុន្តែលោកមានសិទ្ធិអញ្ចេះដែរវិន័យវាល្អិតល្អន់ណាស់បើយើងរៀនទៅល្អិតល្អន់ថាហេចុះបើផ្ញើទៅគាត់នឹងអត់ចែកចាត់ចែងឲ្យលោកបងប្រាប់វិធីទៀតឧទាហរណ៍ថាឥឡូវញោមដុកទ័រនេះផ្ញើ100ដុល្លារដាក់នៅញោមខាងនេះដែលអ្នកធ្វើការឲ្យអាត្មាហើយប្រាប់មកអាត្មាថាលោកម្ចាស់កណាបានដាក់លុយ100ដុល្លារនៅបាសិកានេះបើលោកម្ចាស់ត្រូវការបច្ច័យណាមួយប្រាប់គាត់ចោះអញ្ចឹងអាត្មាមានសិទ្ធិប្រាប់គាត់បើគេអត់ធ្វើអញ្ចឹងទេអត់មានសិទ្ធិសុំអីទាំងអស់លោកមិនមែនតែទេទេមកសុំញោមមួយខ្វះខាតនេះអត់ទេអត់មានសិទ្ធិសុំទេតែបើគេបវារណាអញ្ចឹងឧទាហរណ៍ថាលោកមកអញ្ចឹងយើងប្រាប់លោកថាបើពិតលោកម្ចាស់បើលោកម្ចាស់ត្រូវការអីប្រាប់ខ្ញុំកណាចុះខ្ញុំណានឹងចាត់ចែងប្រគេនតាមសទ្ធាតាមលទ្ធភាពអាហ្នឹងបានប្រាប់បានសុំបានតែបើតទេតទេមកដល់ញោមអាត្មាខ្វះនេះខ្វះនោះអត់បានទេអាហ្នឹងត្រូវបាត់មួយទៀតបញ្ញត្តិញោមនេះច្រើនច្រឡំឃើញលោកណាបកែសុំអាហ្នឹងល្អមែនទេហ្នឹងហើយហើយលោកណាស្ងៀមស្ងៀមហ្មងលោកឆ្មើងហ្នឹងហើយ តែគុណណាកាត់តិចកាលណាជួបតែគុណដំបងណាអាផល្លានេះផ្ញើលុយទៅ រឿងឲ្យគាត់និយាយ អត់អីអឺប្រគេនឲ្យគុណនៅវត្តណាឡោនេះនៅណានេះហ្នឹងហើយហ្នឹងហើយហើយកណាជាមួយអឺអ៊ំម្នាក់នោះទៅទៅហើយកណាទៅជួបញោមញោមស្រីហ្នឹងកណាមកពីអូស្ត្រាលីមកអឺយកបច្ច័យ4មកប្រគេនឲ្យគុណហើយញោមស្រីទៅគោះទ្វារមុនឲ្យគុណចេញមក ចេញមកកណាថ្វាយគុំដេចគុណហើយក៏ប្រគេនលុយដេចគុណថានេះញោមផល្លាញ៉ាមកពីអូស្ត្រាលីគេនដេចគុណដេចគុណអត់មាត់អត់កអីទទួលហើយកណៈចេញគាត់នេះហើយដល់ចឹងកណាមិនដឹងនិយាយអីមួយដេចគុណដេចគុណក៏អត់សួរអីមកទុះដល់ទៅដេចគុណមុនចូលទៅហើយដល់ដល់ហើយទៅកណាគិតថាលោកដូចមិនទេអីកណាគិតថាលោកដូចឆ្មើងហ៎ អូយជួបនៅនេះ លោកដូចឆ្មើងហើយគុណមុនចាប់ដល់មុនចូលគាត់បាក់ទៅហើយកណាក៏ចែកមកចែកមកអីទទួលទទួលហ្នឹងហើយទទួលរតនាថាចង់ជួបលោកហ្នឹងទេលោកហ្នឹងឆ្មើង មែនទេហ្នឹងហើយល្អ បានដល់បានស្ដាប់ធម៌ដែលគុណយូរយូរទៅបានដឹងថាអូនហ្នឹងគឺជាដូចថាពីកំណើតអត្តចរិតហ្នឹងហើយហ្នឹងហើយនេះហ្នឹងហើយហើយបានចឹងបានកណាយល់ទៅបានដកអាចិត្តគិតថាដែលគុណឆ្មើងចេញឥឡូវឈប់ហើយដកបាត់ដល់ដល់ហើយដល់ឥឡូវហ្នឹងក៏ដូចស្រឡាញ់តែគុណគោរពតែគុណដល់ដល់ដូចជំទាវដូចជំទាវនោះមុនយ៉ាងតាំងមកជួបចាំអត់ញ៉ៃទេ ណាអាត្មាបញ្ចប់បន្តិចថាកាលណាព្រះអង្គបញ្ញត្តិអីព្រះអង្គអនុញ្ញាតអីអញ្ចឹងឧទាហរណ៍ដូចមិនអញ្ចឹងថា ដែលញោមដុកទ័រផ្ញើនឹងញោមដែលបម្រើការនៅវត្តហ្នឹង100ដុល្លារឲ្យប្រាប់អាត្មា ណា ប្រាប់អាត្មាឲ្យទៅប្រាប់ញោមអញ្ចឹងទៅបានអាត្មាប្រាប់បានអាត្មាសុំបានប៉ុន្តែព្រះអង្គឲ្យប្រាប់តែ3ដងឯង ណា ឧទាហរណ៍ទៅប្រាប់លើកទី1អត់បាន ណា ទៅប្រាប់លើកទី2អត់បានប្រាប់លើកទី3អត់បានអញ្ចឹងសុបប្រាប់តែអនុញ្ញាតឲ្យទៅឈរមុខផ្ទះ3ដងទៀត3ដងហើយនៅតែអត់បានកុំទៅលើកទី4ហើយអាសុំកុំសុំលើកទី4តែសុំលើកទី4បានបានក៏នៅតែត្រូវទៅដែរអញ្ចឹងបើសុំ3ដងឈរមុខផ្ទះ3ដងហើយនៅតែអត់បានបើយើងអត់ខ្វល់ក៏ឈប់រវល់ទៅតែមានសិទ្ធិព្រះអង្គថាមានសិទ្ធិថាបើយើងកុំចង់ឲ្យនរណាផ្ញើមកទៀតព្រោះអារបស់ហ្នឹងយើងអត់បានប្រើណាក៏អាចប្រាប់មកម្ចាស់ទានវិញដែរថាញោមប្រាក់ឯណាដែលញោមដាក់នៅលើញោមខាងនេះឲ្យអាត្មាប្រាស់បច្ច័យ4នោះអាត្មាមិនបានប្រើទេសូមញោមជ្រាបចិត្តតំណឹងប៉ុណ្ណឹងឯងម្ចាស់ទានចង់ទាវិញក៏ទាមិនទាក៏ហីអញ្ចឹងខាងប្រាប់អញ្ចឹងហ្នឹងរបៀបវិន័យវាមានគ្រប់ច្រកអញ្ចឹងណាជួយសម្រួលណាព្រះអង្គជួយសម្រួលយើងដើម្បីកុំឲ្យអាអាសវៈហ្នឹងវាកើតហើយនឹងគ្រោះថ្នាក់សុវត្ថិភាពផ្សេងផ្សេងទៀតនឹងអញ្ចឹងហើយកម្មាទោសពោះថេរានុថរៈគ្រប់ព្រះអង្គដែរថាហាក់ដូចជាហែករឿងអញ្ចឹងប៉ុន្តែតាមអធិស្ឋានធ្វើបានប៉ុណ្ណាប៉ុណ្ណឹងព្រោះអឺព្រះអង្គសំដែងមកហើយយើងស្ដាប់ឮទៅគេលោយើងសាកល្បងប្រព្រឹត្តមើលទៅវាចំណេញដែរព្រោះអាត្មាមុននឹងបានមកប្រព្រឹត្តអញ្ចឹងហ្នឹងក៏បានឮអ្នកនិយាយដែរបើអត់មានអ្នកនិយាយមុនទេអាត្មាអត់បានមកប្រព្រឹត្តអញ្ចឹងទេព្រោះវាកប់នៅតែក្នុងសភៅក៏អត់បានតាំងចិត្តមកធ្វើអញ្ចឹងដែរនឹងអញ្ចឹងអញ្ចឹងយើងគិតប៉ុណ្្នឹងណា អត់អញណាមាន អើ មានសំណួរមានគេតាមឲ្យសួរគេថាអឺគេធ្លាប់ជួយជួយគេអឺចេះតែធ្លាប់ជួយគេយូរហើយ20 30ឆ្នាំហើយអឺជួយដល់60%ហើយនៅតែប្រហែល40%ទៀតទេហើយដូចថាអឺគេអត់ដូចថាអឺបើគេឈប់ជួយទៀតគេអាចមានបាបអត់អាហ្នឹងសំណួរគេសួរអញ្ចឹង អឺ នឹង យល់ គួរតែ យល់ ជួយអី យល់យល់មកយល់អឺយើងជាអ្នកជួយយើងអាចមាន limit ហើយក្នុងការជួយនរណាម្នាក់កុំជួយរហូតដល់គេផ្អែកខ្នងដាក់លើយើងគឺជួយត្រូវមានកម្រិតទុកឱកាសឲ្យគេប្រឹងផងព្រោះយើងមិនអាចនៅតែជាទីពឹងពាក់របស់គេរហូតនោះទេមែនទេហ្នឹងហើយអញ្ចឹងគួរតែមានពេលវេលាកំណត់ឧទាហរណ៍ថាជួយនិស្សិតម្នាក់ឲ្យរៀនចាស់យើងអាចប្រាប់គាត់មុនថាយើងជួយពីណាដល់ណាចប់ត្រឹមប៉ុណ្ណឹងយើងចប់របស់យើងមកហ្នឹងហើយឲ្យវាច្បាស់ដូចថ្មីថ្មីហ្នឹងអាត្មាជួយក្មួយដែរហ្នឹងអាត្មាឃើញថាមាននិស្ស័យរៀនខាងអីអាត្មាជួយឲ្យទិញឧបករណ៍ឲ្យហើយគ្រាន់ឲ្យហើយអាត្មាប្រាប់ថាលំអស់ភារកិច្ចហើយប្រឹងខ្លួនឯងប្រាប់ចឹងមកដើម្បីកុំឲ្យគ្នា feel ថាអឺតិចសុំលំទៀតតិចសុំអត់ទេគឺត្រូវមានភាពច្បាស់លាស់ចឹងណាហ្នឹងហើយកុំខ្លាចអាគេថាចិត្តមិនបានកុំខ្លាចអាហ្នឹងត្រូវមាន discipline ត្រូវមានភាពម៉ឺងម៉ាត់យើងអត់មានត្រូវការឲ្យពីណាមកស្រឡាញ់យើងទេយើងជួយត្រឹមតែថាមើលទៅមិនរួចយើងរុញឲ្យទៅទៅហើយបញ្យល់ទៀតហើយចប់ត្រឹមប៉ុណ្្នឹងយើងឈប់ប៉ុណ្ណារឿងរបស់យើងប៉ុន្តែអាត្មាឃើញច្រើនណាអ្នកដែលនៅបរទេសនេះជួយបងប្អូននេះចេះជួយរហូតរហូតយូរយូរចេះតឹងទៅតឹងទៅហើយចេះតែគិតថាខ្លួនឯងត្រូវតែមានភារៈជួយគេរហូតរហូតអត់ហ៊ានឈប់ទេអាចង់ឈប់ក៏មិនហ៊ានឈប់ទេខ្លាចគេថាអីចិត្តលែងបានតែកាលណាជួយរហូតដល់ទៅជាញៀនណាមិនឈ្មោះថាការជួយទេយើងធ្វើឲ្យគេទន់ខ្សោយអញ្ចឹងជួយត្រូវមានដំណាក់កាលឲ្យគេឡើងឲ្យគេរឹងហើយយើងប្រឡែងឲ្យគេប្រឹងអញ្ចឹងកុំជួយរហូតដល់គេថាអត់យើងមិនបានអាជួយរហូតដល់គេអត់យើងមិនបានហ្នឹងបាបាងអស់គ្នាហ្នឹងហើយថ្ងៃណាមួយគ្រាន់តែឈប់ជួយគេគេថាអាក្រក់បណ្ដោយហ្នឹងហើយត្រូវមាន plan និយាយរួមត្រូវមាន plan សំបីតែយើងដាំដំណាំក៏យើងត្រូវមានរយៈពេលឈប់ដាក់ទឹកដែរ មែនទេធ្វើស្រូវហ្នឹងមិនមែនចិត្តតែដាក់ទឹករហូតទេហ្នឹងហើយមានពេលវាពេញទឹកល្អហើយគឺត្រូវឈប់ឲ្យទឹកគឺឈប់ឲ្យទឹកតែឲ្យទឹកទៀតអាចអាចខូចស្រូវហ្នឹងហើយត្រូវមានពេលវេលាអញ្ចឹងបាទសាធុហ្នឹងហើយអូអឺលើថាមានអ្នកចង់ជួបនៅវត្តផងហ្នឹងហើយប្រាប់ប្រាប់គេថាប្រហែលម៉ោង7កន្លះឥឡូវម៉ោងប៉ុន្មានហើយហ្នឹងហើយហ្នឹងហើយអញ្ចឹងយើងបញ្ចប់ប៉ុណ្្នឹងចុះចាហ្នឹងបាទបាទសាធុបាទបាទយើងដូចជាទៀមទារឿងសែនរឿងអីហាក់ដូចជាបញ្ជាក់ពីកតញ្ញូខ្លាំងណាស់ប៉ុន្តែគ្រាន់តែខ្លាចប៉ុណ្្នឹងអាត្មាហៅថាអកតញ្ញូបាត់ហើយព្រោះខ្លាចតែចង្រៃខ្លួនឯងហ្នឹងកាលដែលគាត់ចិញ្ចឹមយើងណាមានពេលខ្លះគាត់ថាគាត់ស្លាប់ក៏បានដែរឲ្យតែកូនរស់ កណា ហើយយើងគាត់ថាចង្រៃបន្តិចបន្តួចខ្លាចខ្លាចម៉េះហើយថាដូចខ្លួនឯងដឹងគុណណាស់អញ្ចឹងណាអានឹងបានបានពធហ្នឹងគ្រាន់តែប្រាប់ឲ្យគិតឯងអាត្មាថាហេដាច់ខាតត្រូវតែយកចូលផ្ទះក៏អាត្មាមិនថាដែរប៉ុន្តែយើងគិតគិតបន្តិចមើលឧទាហរណ៍ថាយើងជាឪពុកជាម្ដាយឃើញទេគ្រោះថ្នាក់ចរាចរណ៍ផឹងងាប់បាត់កើតជាខ្មោចឧទាហរណ៍អញ្ចឹងណាអឺទៅឈរមើលសពខ្លួនឯងកូនគឺមិនហ៊ានយកយកផ្ទះមើលក៏ចង្រៃម៉េះអញហ្នឹង ឲ្យយកទៅវត្ត ហ្នឹងហើយអញ្ចឹងបានណានៅពេលដែលដែលរៀបហែសពញោមប្រុសចេញហ្នឹងណាមានយោបល់ឲ្យគ្រប់ទិសទីមិនមែនអត់ទេ កណា ព្រោះគាត់ចេះតែប៉ុណ្ណឹងទីមួយគាត់ថាត្រូវដាក់ក្បាលជ្រូកមួយព្រោះព្រោះតែមិនដាក់អញ្ចឹងទេវាអញ្ចឹងអញ្ចឹងអញ្ចឹងចេះបានមកប្រាប់ទៅថាញោមមកហូបឡើងកើតដែរហើយរឿងហ្នឹងក៏ញោមមកយល់តាំងពីគាត់មិនតាន់ស្លាប់ម៉េះហ្នឹងហើយអាត្មាមើលគាត់2ខែមុននឹងស្លាប់ហ្នឹងណាហូបបានតំបន់បន្តិចបន្តិចឯងទឹកចូលបន្តិចបន្តិចឯងហើយដាច់ខ្យល់ផឹងដាក់ក្បាលជ្រូកទាំងមូលមិនដាក់ប្រឈើឯងមិន ហើយមិនក្បាលជុកទាំងមូលជុក ហ្នឹងហើយ មួយ អញ្ចឹងអាត្មាថាអត់ទេអាត្មាអត់ដាក់ទេ តែអាត្មានិយាយនេះនិយាយរឿងអាត្មាទេណានរណាចង់ដាក់ដាក់ទៅអត់ទៅហាមគេទៀតណាដែលលើអាត្មាហាមគេហ៎អត់ទេ លើទេ តែសម្រាប់ខ្លួនអាត្មាអាត្មាសម្រេចចិត្តថាអាត្មាអត់ដាក់ទេព្រោះអាត្មាដឹងថាញោមប្រុសអាត្មាមិនហូបអានឹងកើតទៀតទេទី2អត់ពតសីមាអត់ខ្វែងជើងក្អែកហើយអាត្មាទាំងប្រកាសសច្ចវាចាថាទោះបីលោកឪពុកបដិសន្ធិជាខ្មោចជាព្រាយជាអាបជាស្អីក៏ដោយវេទនាយ៉ាងណាក៏ដោយហើយបើអាចមកបានណាមកផ្ទះក៏បានទៅវត្តក៏បានអាត្មាចង់ដឹងថាតើលោកឪពុកមានទុក្ខសុខទុក្ខម៉េចដើម្បីអាត្មាស្រួលស្រួលដោះស្រាយហើយបើយើងខំដឹងខ្វែងកញ្សញ្ញាជើងក្អែកឧទាហរណ៍គាត់កើតជាប្រែតលហេមលហាមចង់មកប្រាប់កូនអត់ឲ្យគ្នាចូលអីគាត់អាក្រក់ម៉េច យើងយើងគិតចាណាមើលមិនមិនមែនគិតគាត់ទេឃើញឃើញខ្លាចតែរឿងខ្លួនឯងឯងឃើញគិតតែរឿងខ្លួនឯងហ្នឹងហ្នឹងហើយហើយថាខ្លួនឯងកតញ្ញូទៀតខ្លួនឯងរក្សាប្រពៃណីទៅអូប្រពៃណីរំលប់គុណអញ្ចឹងហ្នឹងអាត្មាថាជីវិតអាត្មានេះអាត្មាសម័យមើលទៅកាលពីអាត្មានៅក្មេងសម័យប៉ុលពតយើងគិតមើលអត់មានពេទ្យមានអីទេអាត្មាឈឺអីញោមប្រុសលុយដើរលុយទឹកត្រឹមចកេះត្រឹមកអត់មានភ្លើងអត់មានអីទេដីរាប់គីឡូទៅរកគ្រូខ្មែរមកមើលហើយគាត់សម្រេចចិត្តដឹងមិនបើត្រូវលងទឹកស្លាប់ក៏មិនដឹងធ្វើម៉េចដែរព្រោះកូនឈឺទៅហើយហើយការលះបង់អញ្ចឹងអញ្ចឹងហើយខណៈពេលគាត់ស្លាប់ខណៈសពគាត់មិនហ៊ានយកចូលផ្ទះផងហើយខ្លាចតែរឿងចង្រៃខ្លួនឯងសមហ៎វាអត់សមណាអាត្មាថាអត់សមអាត្មាទេអ្នកថាអត់សមតែបើអ្នកទាំងឡាយថាសមអាហ្នឹងក៏អាត្មាមិនថាអីដែរអូហើយយើងបង្កើតតែភាពភ័យខ្លាចសម្លៀកបំពាក់ញោមប្រុសមានទាំងប៉ុន្មានណាអាត្មាមិនមែនយកទៅណាព្រោះការខ្លាចទេអត់ទេអាត្មាមិនគិតថាស្អីចង្រៃទេសល់ពីគាត់អាត្មាមិនគិតថាស្អីចង្រៃទាំងអស់បើយើងគិតថាស្អីសល់ពីគាត់ចង្រៃក្បាលយើងចង្រៃជាងគេព្រោះយើងគឺជាពូជជាហ្សែនរបស់គាត់យើងគិតឃើញថារបស់ត្រឹមអាវត្រឹមអីចង្រៃអត់ហ៊ានទុកទេទុកទុកខ្លាចចង្រៃមិនអញ្ចឹងហ៎ខ្លាចខ្មោចលងអញ្ចឹងហ៎អានឹងរបស់គាត់ថាណែក្បាលយើងនេះរបស់គាត់ទេណាបើថាគិតចង្រៃអាតួខ្លួនយើងទាំងមូលនេះចង្រៃមុនគេ ព្រោះអានោះរបស់ក្រៅខ្លួនគាត់តាខោអាវតែនេះឈាមជួររបស់គាត់នេះបើសិនជាគាត់នឹងទៅជាវត្ថុចង្រៃណែខ្លួនយើងជីវិតយើងនេះគឺមហាចង្រៃពីព្រោះហ្សែនរបស់គាត់មកមិនចឹងមកគិតមើលហ្នឹងហើយអាត្មាថាបើសិនណាគាត់កើតជាអីហើយគាត់ខឹងគាត់សម្បាហើយគាត់ថាត្រូវមកបហាជីវិតអាត្មាហ្នឹងឲ្យខ្សែទៅវិញគាត់ថាព្រមនេះអាត្មាអត់ខ្វល់អីទេប៉ុន្តែទឹកចិត្តដែលអាត្មាធ្លាប់ជួបគាត់នេះកាក្បាលអាត្មាបែកអីមកណាអាត្មាធ្លាក់ពីលើផ្ទះឈាមហូរស្រោចពេញខ្លួនទៅគាត់ណាឃើញរត់មកលីអាត្មាលីទៅមិនមែនដើរទេណាលីទៅរកគេរកឯងជួយហើយទឹកចិត្តអញ្ចឹងអញ្ចឹងយើងពូនឹកមកវិញគាត់ណាគាត់ស្លាប់បន្តិចខ្លាចតាចង្រៃមិនហ៊ានដាក់ផ្ទះវាអត់សមអាត្មាថាអត់សមទេហើយនឹងសិប្បប្រពៃណីខ្លាយជាទម្លាប់ខ្លាយជាជំនឿហើយអាត្មានិយាយតែរឿងអញ្ចឹងណាហ្នឹងហើយ តែគេថា អហើយដល់ពេលហែទៅទៀតទៅដល់អវិធីប្រាយលេខប្រាយអីមកធ្វើទៀតហើយញោមគាត់ជួយតែងកណាប់ពយល់រឿងហ្នឹងប្រាយលេខអាត្មាធ្វើឲ្យតាមរបៀបបុរាណយើងធ្វើមកប្រាយលេខអីពយល់ទៅតាមធម៌ថាការកើតស្លាប់កើតស្លាប់របស់យើងម្នាក់ម្នាក់នេះណាឆ្អឹងបើវាមិនបាត់ពីផែនដីនេះទេវានឹងសដូចលាជអញ្ចឹងអញ្ចឹងបុរាណដែលលោកធ្វើពិធីប្រាយលេខគឺដើម្បីពន្យល់យើងថាកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់នឹងឆ្អិលឆ្អឹងយើងនឹងវារត់រាយលើផែនដីអញ្ចឹងដរាបណាតណ្ហានៅមានកលេសនៅមានវានៅតែបន្តកើតស្លាប់កើតស្លាប់កើតស្លាប់ទៅអញ្ចឹងឯងឲ្យយើងសង្វេគឲ្យយើងបំពេញសេចក្តីល្អមិនមែនជាការប្រាយលេខឲ្យខ្មោចទេនៅពេលដែលយើងសិក្សាមួយមួយពីវប្បធម៌បុរាណយើងបង្កើតមកមួយណាក៏ logic ដែរមួយណាក៏មានមោទនភាពក្នុងការនិយាយដែរមានហេតុផលហើយយើងធ្វើទាំងមានទំនុកចិត្តមិនមែនដល់គេសួរមិនអត់ធ្វើចឹងធ្វើតាំងពីដើមវាអត់មានស្អីទៅបញ្យល់គេសោះណាអដាក់កាក់ក្នុងមាត់ចឹងដែររហូតដល់មានស្មូតប្រាប់ទៀតថាសូមបីតែលុយឬប្រាក់កាក់ដែលគេយកដាក់ទៅក្នុងមាត់យកទៅមិនបានដោយទៀងទាត់ចោលនៅរាយរត់លើផែនដីដាក់បញ្យល់អ្នករស់ថាកុំល្មោបឲ្យហួសល្មមពេកកុំលោភលន់រហូតដល់ទៅលួចទៅឆក់ទៅប្លន់គេព្រោះពេលស្លាប់ទៅសូមបីតែមកកាក់ដាក់មាត់ក៏យកទៅមិនបានដែរដាក់នឹងជានិមិត្តឲ្យអ្នករស់ទុកទេមើលទេតែយើងទៅបង្កើតជំនឿផ្ដេសផ្ដាស់ធ្វើអានឹងហើយចង់បានកាក់នឹងដើម្បីកើតស្រីសួស្តីកូនខ្លះបូជាសពឪពុកហើយឆ្លោះគ្នាបដ ாய் ដោយសារអីដាក់កាក់នឹងមានតែមួយដល់ពេលដុតហើយអត់សវ៉ាទៅរើសឆ្អឹងឯងទៅរកកាក់អាណាបានកាក់អានឹងមានសេរីសួស្តីហើយលោតតែថែឪពុកយូរហើយអ្នកដែលមិនដែលថែបានកាក់ខឹងឪនឹងទៀតថាលំអៀងមិនក៏មកឲ្យខ្ញុំអានឹងឯងដែលចង្រៃកូនដែលធ្វើតែតាមប៉ុន្តែមិនយល់ឃើញទេអញ្ចឹងអត់មានវាមានដែរកន្លែងណាដែលវាមិនសូវសមរម្យប៉ុន្តែដោយច្រើននៅក្នុងពិធីដែលពពកបរោះយើងធ្វើសុទ្ធតែមានហេតុផលហើយគួរបោះចោលទេស្មានថាមិនគួរបោះចោលទេអាហ្នឹងដូចជាទៅថ្វាយបង្គំភ្នោយើងយកផ្កាយកអីទៅដាក់ដោយការដឹងគុណគួរទេគួរអត់ប្រកាសតែការដឹងគុណមែនប៉ុន្តែទៅបន់ស្រន់សុំអីពីគាត់គួរទេស្មានថាអត់គួរ បីឲ្យជួយរកស៊ីមានបាន ហ្នឹងហើយពីព្រោះទៅប្រាប់គាត់ថាកូននឹងមិនចេះគ្រប់សោះទៅសុំទៀតហ៎សុំតាំងនៅរស់មិនអស់ចិត្តងាប់ឲ្យសុំទៀតអីក៏ឲ្យមិនចេះគ្រប់អញ្ចឹងអាហ្នឹងអាត្មានិយាយអញ្ចឹងក៏ប៉ុន្តែបើយើងទៅថ្វាយបង្គំភ្នោបើយើងទៅថ្វាយបង្គំដោយនឹកគុណរបស់គាត់គួរទេគួរមិនមែនត្រឹមតែគួរទេអាត្មាប្រាប់ថាត្រូវតែធ្វើ ធ្វើ ឃើញរាល់ឆ្នាំអាត្មាមិននាំបងប្អូនទៅជុំគ្នានៅមុខភ្នោលោពុកគ្រប់ឲ្យបងប្អូនគ្រប់ថ្វាយអង្គមភ្នោពុកប៉ិនគ្រាន់ថាតែការណាមិនយល់វាជាធម្មតាខ្លាចតែអាត្មាបំបត្តិអាត្មាថាកន្លែងល្អបំបត្តិហីមែនទេកន្លែងល្អបំបត្តិហីដូចយើងថ្វាយអង្គមព្រះរាល់ថ្ងៃហ្នឹងមិនមែនឲ្យតែថ្វាយអង្គមព្រះសើត្រូវទេបើទៅថ្វាយអង្គមសុំលេខឆ្នោតនោះវាគ្មានត្រូវទេបើថ្វាយដោយសេចក្តីជ្រះថ្លាល្អនឹងចឹង នឹងអាត្មាប៉ុណ្ណឹងសិនមានអីទៀត